អានេះតគេនឹងជូននៅធម៌ទៅតាមលំដាប់នៃការបដិបត្តិអញ្ចឹងធម៌ខាងដើមតើយើងត្រូវសិក្សាអំពីធម៌អ្វីហើយបន្ទាប់មកសិក្សាអំពីធម៌អ្វីហើយបន្តមកទៀតសិក្សាអំពីធម៌អ្វីបន្តបន្តគ្នាចឹងមកតំងដៃសិក្សាអំពីជំនឿនេះជឿណាជំនឿហ្នឹងប្រែតែជឿសទ្ធាសទ្ធាសទ្ធាប្រែថាជឿប្រែថាជំនឿកិរិយាជឿការជឿអញ្ចឹងជឿហ្នឹងស្រួលទេព្រោះខ្មែរយើងក៏នាំគ្នានិយាយទាំងអស់គ្នាដែរខ្ញុំជឿនេះខ្ញុំជឿនោះប៉ុន្តែជឿដែលនាំឲ្យមានផលប្រយោជន៍ក្នុងការបដិបត្តិនេះគេហៅជំនឿត្រូវនេះជំនឿត្រូវជំនឿខុសហើយណាតែមានត្រូវមានខុសតែមានឆ្វេងមានស្ដាំមានសមានខ្មៅមានភ្លឺមានងងឹតមានឡើងលើមានចុះក្រោមអញ្ចឹងជំនឿខុសនិងជំនឿត្រូវបើយើងនិយាយពីរឿងជំនឿត្រូវជំនឿហ្នឹងមាន4យ៉ាងកម្មសទ្ធាជំនឿទៅលើអំពើជឿកម្មជឿថាម៉េចជឿថាអំពើល្អតែងនាំសត្វឲ្យបានសុខអំពើអាក្រក់តែងនាំសត្វឲ្យបានទុក្ខអំពើល្អហៅកុសលមានធ្វើទានធ្វើសិលធ្វើភាវនាស្ដាប់ធម៌ទេសនាណានឹងអំពើល្អអំពើអាក្រក់កាប់សម្លាប់លួចឆក់ចាប់ប្រពន្ធកូនគេភូតផលកុហកផឹកទឹកសវឹកអំពើអាក្រក់អាក្រក់នឹងនាំសត្វឲ្យបានទុក្ខជឿយ៉ាងទុក្ខយ៉ាងម៉េចអ្នករកស៊ីខុសច្បាប់កាប់សម្លាប់លួចឆក់នេះស្លាប់ទៅទៅកើតនៅក្នុងនរកប្រេតអសុរកាយដេរឆានដល់សល់ផលកម្មពីនោះមកកើតជាមនុស្សដែលសារអំណាចអំពើកាប់សម្លាប់នឹងកើតឡើងឈឺច្រើនអាយុខ្លីកើតជាមនុស្សហ្នឹងណាឈឺច្រើនអាយុខ្លីនៅក្នុងសង្សារវដ្តអំពើលួចគេនឹងកើតឡើងក្រលហេងលហាមខ្វះមុខខ្វះក្រោយចេះតែបាត់របស់ចេះតែវិនិច្ឆ័យទ្រព្យចេះតែជួបនឹងឧបសគ្គមហន្តរាយគ្រប់បែបយ៉ាងទាំងអស់នឹងពីហ្នឹងវាឲ្យផលអញ្ចឹងហើយអ្នកដែលប្រព្រឹត្តខុសក្នុងកាមបុណ្យគេកូនគេខុសច្បាប់ឬក៏ប្រព្រឹត្តក្នុងត្រីបេស្យាស្មន់សហាយភរិយាមួយរំពេចមួយរំពេចសល់ផលកម្មពេលនរកតែអសុរកាយដេរឆានមកកើតជាមនុស្សមនុស្សខ្ទើយខ្ទើយណែមនុស្សខ្ទើយផុតវាខ្ទើយមកទៀតយ៉ាងម៉េចផុតវាខ្ទើយមកកើតជាមនុស្សសម្បូរដោយសត្រូវចោមរុំសត្រូវច្រើនសត្រូវចោមរុំច្រើនទៅនៅភូមិនេះទៅនៅភូមិនោះចេះតែមានគេរករឿងរកហេតុដឹកទោសចោតតកិច្ចតគឺអត់បានសុខទេដែលសាមពើតែរឿងប្រព្រឹត្តខុសកម្មហ្នឹងអ្នកដែលនិយាយកុហកសល់ផលកម្មពីបាយមកកើតជាមនុស្សមនុស្សហ្នឹងរវល់តែគេពោលបំផ្លើសបង្កាច់បង្ងាបង្ខុសណាយើងនិយាយអញ្ចឹងគេថាអញ្ចោះគេប្រកាច់គេប្រខូចយើងទៅទេទៅទេនៅពាក្យណាដែលយើងអត់និយាយគេថាយើងនិយាយពាក្យណាដែលយើងនិយាយគេថាយើងអត់និយាយគេប្រកាច់គេមួលហ្មងគេនិយាយបំផ្លើសគេចាប់មួលឲ្យបាត់ភាពប្រក្តីបាត់ភាពដើមដែលយើងបាននិយាយហើយហើយទី5ផឹកទឹកសវឹងទីផឹកទឹកសវឹងសរាណាស្រានរកប្រែតអសុរកាយដេរឆានហ្នឹងដូចគ្នាដល់សល់ផលកម្មកើតជាមនុស្សមនុស្សនឹងឈួតឡប់ឈួតពីក្មេងឈួតមានកូនគេថាអូព្រាយកលាភ្លើងប៉ុន្តែឈួតស្រាហ្នឹងហើយដល់ពេលចាស់ឈួតឈូសពុតខោអាវអស់ដោយសារអំណាចទឹកសវឹងនេះឲ្យជឿអញ្ចឹងអាហ្នឹងគេហៅជឿត្រូវហ៎ កុសលឲ្យផលជាសុខមនុស្សកើតឡើងមកមានទ្រព្យសម្បត្តិដោយសារទានមានអាយុមានពណ៌សម្បុរមានសេចក្តីសុខមានកម្លាំងរាងកាយគ្រប់គ្រាន់ដោយសារសិលរៀនសូត្រឆាប់ចេះឆាប់ដឹងមានប្រាជ្ញាឆ្លៀសវៃទៅរៀនផ្លូវលោកក៏ឆាប់ចេះដល់មកធ្វើសមាធិក៏ឆាប់កើតណាស្ដាប់ផលក៏ឆាប់យល់ទិញផលក៏ឆាប់ចាំដោយសារផលកុសលដោយសារអំណាចនៃភាវនាឲ្យជឿអញ្ចឹងមិនបានជាព្រះឲ្យយើងជឿអញ្ចឹងថានឹងរឿងពិតរឿងពិតគឺអញ្ចឹងក្នុងលោកមិនមានជនណាកែប្រែទៅកាន់ទីតីបានឡើយជនណាដែលកែប្រែអំពីមេត្រានេះគឺគ្រាន់តែជាតថេទេតថេមិនស្របនឹងរឿងពិតដូចស្ករផ្អែមកែថានឹងល្វីងអញ្ចឹងប៉ិនផ្អែមទេណាប៉ិនថានឹងល្វីងសន្មតល្វីងឯងល្វីងឯងដឹងតែពីល្វីងអញ្ចឹងប៉ិនផ្អែមសោះអញ្ចឹងបុគ្គលនឹងយល់ខុសសារជាតិស្ករអំពិលជូរថានឹងខលខលណារបស់នឹងហិលទេប៉ុន្តែជូរទេបិទគឺជូរទេសួរតែយើងថាហិលស្មាននឹងអំពិលមកហិលតាមអត់ទេយើងថាស្ករល្វីងនឹងស្មាននឹងស្ករនឹងវាល្វីងតាមអត់ទេយ៉ាងណាមិញបុគ្គលណាក៏ដោយនិយាយយល់អះអាងប្រកាសថាយ៉ាងនេះយ៉ាងនោះដើម្បីបញ្ជាពីកម្មផលកុំឲ្យគេជឿដល់ពេលខ្លួនស្លាប់ទៅគឺត្រូវធ្វើដំណើរទៅតាមកម្មផលដដែលណែបងវ៉ែនិយាយឲ្យខុសការពិតយ៉ាងណាក៏ដោយរឿងពិតនៅតែពិតតែរឿងមិនពិតមាននៅលើបុគ្គលដែលយល់ទេដល់ពេលស្លាប់ទៅដឹងគ្នាយើងយល់ហ្នឹងវាយល់ខុសពីរឿងពិតផ្អែមថាទៅវិញអញ្ចឹងបានជាប្រពន្ធលោកត្រាស់ដឹងធម៌ណាលោករកទៅឃើញធម៌ហ្នឹងហ្មងលោកត្រាស់ទៅឃើញអូសត្វទាំងអស់ដែលវិលវល់ក្នុងសង្សារវដ្តបានសុខបានសុខទាំងអស់គ្នាគ្មានមកពីអីទេគឺមកតែអំពីកម្មកុសលនិងអកុសលហ្នឹងឯងឃើញចឹងបងឃើញការពិតបងឃើញថាស្ករផ្អែមឃើញផ្អែមចឹងហ្មងវ៉ាប់រោពេញល្វីងថាល្វីងចឹងហ្មងពិលថាជូរតែជូរចឹងហ្មងភ្លើងក្តៅថាក្តៅចឹងហ្មងទឹកត្រជាក់ថាត្រជាក់អញ្ចឹងហ្មងដីរឹងថារឹងចឹងហ្មងនេះលោកត្រាស់ដឹងរឿងពិតមិនមែនព្រះអង្គប្រឌិតឬក៏ព្រះអង្គបង្កើតទេមិនមែនបង្កើតមិនមែនប្រឌិតទេគឺព្រះអង្គឃើញអញ្ចឹងថាអញ្ចឹងប្រាប់អញ្ចឹងហើយលោកផ្ដាំថាតថាគតគ្រាន់តែជាអ្នកឃើញតថាគតគ្រាន់តែជាអ្នកប្រាប់ណែលោកថាអញ្ចឹងគ្រាន់តែជាអ្នកឃើញគ្រាន់តែជាអ្នកប្រាប់ឃើញអញ្ចឹងហើយមកប្រាប់អញ្ចឹងរឿងពិតជឿមិនជឿដើរមិនដើរតាមតែដូចជាអ្នកណាមួយចង់សុខដើរតាមព្រះអង្គឃើញទៅបើមិនចង់សុខទេដើរបខុសទៅអានឹងបានទុកហើយណាអញ្ចឹងបើយើងចង់សុខតើតែជឿតាមព្រះអង្គឃើញនោះទៅព្រោះព្រះអង្គឃើញពិតឃើញពិតហ្នឹងកម្មសទ្ធាវិបាកសទ្ធាជឿផលកម្មណានេះជឿផលណាកំពុងសោយកំពុងទទួលនឹងឯងនេះឥឡូវនេះវាកំពុងតែសុខកំពុងតែស្រួលកំពុងតែមានបានកំពុងតែភ្លឺថ្លាត្រូវយល់ថាគ្មានអ្នកណាឲ្យទេគឺខ្លួនឯងសាងពីមុនមកណាអត់មានអ្នកណាឲ្យទេខ្លួនឯងសាងមកណាសាងទានសាងសិលសាងភាវនាសាងប្រាជ្ញារកធម៌ទៅឃើញកំពុងតែឃើញប្រកបមានណាឲ្យទេសាងមកណាយើងបានសាងមកហើយអត់មិនទាន់ឃើញមកយើងពូជវតីវាមិនទាន់ដល់ពេលតែឲ្យវាជឿអញ្ចឹងណាជឿអញ្ចឹងបានមនុស្សយើងវាប្រឹងអញ្ចឹងបានលោកពោលថាតាហេតណោនេថោនោះខ្លួនទីពឹងខ្លួនយ៉ាងកម្មੰនៃបាបកម្មវិណាមើលកម្មសកម្មហេកម្មទាយតោកម្មយោនិកម្មពន្ធុនោះសត្វទាំងអស់មានកម្មជារបស់ខ្លួនមានកម្មជាផៅពងជាញាតិមិត្តមានកម្មជាអ្នកតាក់តែងមានកម្មជាទីពឹងអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់នេះឲ្យយើងជឿចឹងកម្មសកតាសទ្ធាជឿថាអំពើល្អនិងអំពើអាក្រក់ណាធ្វើនឹងទទួលខុសត្រូវសោយផលខ្លួនឯងអំពើខ្លួនឯងធ្វើសោយផលខ្លួនឯងមិនមានជនណាបេះចែកគ្នាបានអត់បេះចែកគ្នាអត់អ្នកណាប្រឹងធ្វើទាននឹងមានទ្រព្យមានទៅអ្នកណាខំប្រឹងធ្វើសិលនឹងរូបល្អអាយុវែងទៅអ្នកណាខំប្រឹងភាវនាកើតបញ្ញា បើអត់ធ្វើទានសិលភាវនាទេក្រលំបាកវេទនាតែម្នាក់ឯងចឹងទៅអត់មាននរណាជួយនរណាទទួលខុសត្រូវនរណាទេនរណាលូកភ្លើងដល់នឹងក្តៅនរណាងូតទឹកដល់នឹងស្អាតនរណាប្រឡាក់ពួកនឹងស្អុយតែប៉ុណ្ណឹងដល់យើងឃ្លានបាយចឹងបើស៊ីបាយឆ្អែតខ្លួនឯងបើមិនស៊ីឲ្យវាស៊ីជំនួសឆ្អែតជំនួសណាឆ្អែតជំនួសលូកភ្លើងខ្លួនឯងក្តៅខ្លួនឯងមិនលូកភ្លើងមិនក្តៅគ្មាននរណាក្តៅជំនួសទេកាយប្រឡាក់ពួកងូតទឹកខ្លួនឯងស្អាតខ្លួនឯងបើមិនចង់ងូតទឹកទេអត់ស្អាតទេប្រឡាក់ខ្លួនឯងហើយស្អុយខ្លួនឯងហើយនេះពុទ្ធសាសនាគឺនិយាយរឿងចឹងនិយាយរឿងពិតអត់មានពុទ្ធនឹងមកឲ្យយើងកាប់សម្លាប់តាមចិត្តទៅឲ្យព្រះអង្គទទួលបាបទេអត់ទេអត់ទេពុទ្ធអត់មានទទួលបាបទេព្រោះរឿងអត់ពិតអ្នកទទួលបាបគឺជារឿងអត់ពិតរឿងបើអត់ពិតដែលស្មាននិយាយចឹងទឹកត្រជាក់ថាទឹកក្តៅងូតទឹកទន្លេត្រជាក់សេថាក្តៅរឿងអត់ពិតភ្លើងក្តៅថាត្រជាក់វាអត់ពិតបាបបុណ្យគ្មាននរណាទទួលសោះអញ្ចឹងឲ្យព្រះអង្គទទួលយ៉ាងម៉េចព្រោះរឿងទទួលបាបជារឿងអត់ពិតអញ្ចឹងបានលើកពោលថាកម្មសកតាសទ្ធាជឿកម្មរបស់ខ្លួនណាណាធ្វើអីទទួលខុសត្រូវហ្នឹងតថាគតពោធិសទ្ធាជឿការត្រាស់ដឹងរបស់ព្រះពុទ្ធជឿឲ្យលោកយាយលោកតាជឿឲ្យមកអស់ហើយណាមកថ្វាយខ្លួនហើយជាឧបាសកបាសិកាអញ្ចឹងមានសទ្ធាមួយដាំក្នុងចិត្តគេហៅសទ្ធិន្ទ្រីសទ្ធាពលៈសទ្ធាជាធំសទ្ធាជាកម្លាំងសទ្ធាជាអ្នកជំនួយការសទ្ធិន្ទ្រីសទ្ធាពលៈជឿតែបានជឿមកសិលសង្វរៈណាខនឹងអញ្ចឹងកើតតគ្នាតាតែបានជឿហើយមានសិលហើយរួយព្រមហ៊ានធ្វើបាបខ្លាចទុកអញ្ចឹងកាន់សិល5ហើយព្រោះវាថាសម្រាប់សត្វធ្លាក់នរូងលួចគេធ្លាក់នរូងទៅស្រឡាញ់ប្តីគេប្រពន្ធគេធ្លាក់នរូងនិយាយកុហកធ្លាក់នរូងផឹកទឹកតបងធ្លាក់នរូងបើអញ្ចឹងហ៊ានធ្វើទេវាចាយបើអញ្ចឹងបានវាកើតមកគេហៅវិរតិចេតនាណានេះវាជួបសត្វមានជីវិតអត់សម្លាប់ហៅសម្បត្តវិរតិកើតសិល5ណាកើតសិល5និច្ចសិលសម្បត្តវិរតិអញ្ចឹងសិល5កើតពីជឿតាគ្រាន់តែមានជំនឿភ្លាមលះបង់លែងធ្វើអំពើក្រក់សាងអំពើល្អកើតសិល5បានអត់ទាន់ទៅណាផងនៅផ្ទះហ្នឹងមានទាន់ទៅវត្តឯណាអត់ផងសម្បត្តវិរតិសិលកាលឡើងបានលោកពោលថាចេតនាហង្ភេកវេសីលੰវទាមិនេះភិក្ខុទាំងឡាយតថាគតហៅចេតនាជាតួសិលចានេះចិត្តដែលឈប់សម្រាប់ឈប់លួចទៅណាកំណត់ទាំងអស់ហ្នឹងហ្នឹងឯងហៅចេតនានឹងកើតសិលសម្បត្តវិរតិបញ្ញសីលានិច្ចសិលបុគ្គលនេះជាអ្នកមានកិរិយារស់នៅផ្លាស់អាជីវៈផ្លាស់អាជីពទេគ្រាន់តែមានសិលវិញផ្លាស់អាជីពមកផ្លាស់ជីវភាពនៃការរស់នៅប្លែកខំពីមុនគេដើមជាអ្នករកត្រីឥឡូវឈប់បាត់ផ្ដើមជាអ្នករកទីឆក់លួចដេកទីងកឡោមសឹងត្រូវឥឡូវឈប់បាត់គេដើមអើយមិនដឹងស្អីទេស្រីវទីតពីតពីឥឡូវឈប់បាត់លែងទៅបាត់ដោយសារវិញ្ញាណខាងក្នុងដោយសារមានសទ្ធាគេដើមចូលចិត្តថណាឥឡូវសិតតែប៉ិនគេដើមអើយប្រមឹកអែឥឡូវអត់លែងចូលទៀនស្រាបាត់នេះជាប់សិលហើយសិល5ហើយអញ្ចឹងសិល5ហ្នឹងអត់មាននិយាយថាតទៅសមាធិនេះបានកាន់សិល5អត់ទេសិល5វាកើតដោយខ្លួនឯងស្វ័យប្រវត្តិដោយសារការជឿហើយបានលោកពោលថាសម្បត្តិវិរតិណាសិល5នឹងថតតាមលំដាប់ដល់បានសិល5នឹងកាលឡើងឬសូវពុទ្ធសម្ដែងថាអត់បាយល្ងាចទៀតបានបន់ច្រើន កុំច្រៀងកុំរាំកុំមើលល្បែងណាជាទៅត្រូវដល់កុសលធម៌កុំលៀបកុំពាក់ផ្កាកម្រងគ្រឿងក្រអូបលៀបប្រេងលៀបម្សៅអីឈប់បានបន់ច្រើនណាដែលលឺអាសនៈខ្ពស់ខ្ពស់ប្រមាណនឹងអាសនៈដ៏ប្រសើរអីឈប់ទៅបានបន់ច្រើនណាបើអញ្ចឹងគិតទៅសមាទានសិល8គេថែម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 3ទៀតមកហើយពីដើមមកជាអ្នកបរិភោគកាមចំពោះភរិយាខ្លួនឥឡូវគិតឈប់មកពេលទៅឈប់ថ្ងៃសិលទៅថ្ងៃនេះឈប់ហើយនេះកើតអព្រមចរិយសិក្ខាបទមកបានគេហៅសិល8ហៅសមាទានវិរតិសមាទានវិរតិបុគ្គលវាបង់ដោយអំណាចទៅសមាទានវិលងទៅកាន់យកការសមយ៉ាងផន្តេវិសុងវិសុងរខណថាយៈនោះបាណារិបាតាវេរមណីសិក្ខាបទាំងសមាទយាមានខ្ញុំរកណាសូមសមាទាននៅសិក្ខាបទគឺចេតនាចាហេតុវាចាធ្វើស្អាតកិរិយាញ៉ាំសត្វមានជីវិតធ្លាក់ចុះកន្លងគឺសម្រាប់សត្វនេះសមាទយាមិសមាទានសុំកាន់យកនេះអញ្ចឹងបានជាសិល8នេះលះបង់ដោយអំណាចសមាទានសិលពេលបាយថ្ងៃឡើងអើយអញហូបបាយទៅអញថ្ងៃនេះថ្ងៃសិលអញសុំសិលពីព្រលឹមមកសិល8មិនហូបទេណានេះសមាទានទីថាអញ្ចឹងគាត់នឹងវាបង់ដោយអំណាចនៃសមាទានបើមិនសមមិញអត់ទេពើមផ្លែតថ្ងៃណោះហ៊ានពើមទេខ្លាចដៃសិលឯងទៅសុំសិលពីព្រលឹមមកនេះបើមានសទ្ធាសុំសិលថ្ងៃ5កើត5រួច8កើត8រួច9កើត9រួច15កើត15រួចលោកហៅបកតេអបោសតនេះអបោសតធម្មតានេះអបោសតធម្មតាបកតេប្រកដីធម្មតាតាមការកំណត់របស់ព្រះដល់ឮសូរលោកទេសនាទៀតណាលោកខាងបើសិនជាបានលះបង់អមទៀតថ្ងៃ4ថ្ងៃ6អមថ្ងៃ5ថ្ងៃ7ថ្ងៃ9អមថ្ងៃ8ថ្ងៃ13អមថ្ងៃ14មួយរួយអមថ្ងៃ15ថ្ងៃ4ថ្ងៃ5រួយថ្ងៃ6រួយអមថ្ងៃ5 7និង9អមថ្ងៃ8 13អមថ្ងៃ14រួចនឹងគេហៅអីកាន់សិល8អត់ទៅសមាធិទេគឺកំណត់ដោយខ្លួនឯងគេហៅបរិជាករៈបរិជាករុបោសថៈនេះឡើងទៀតឡើងមកថ្នាក់យកថាបុគ្គលនឹងកាន់សិល8ថែមដោយអំណាចនៃការភ្ញាក់រលឹកដោយខ្លួនឯងអត់មានទៅសមាធិទេភ្ញាក់រលឹកមកស្អែកទេសមាធិប៉ុន្តែកាន់ថ្ងៃនេះហើយហើយដល់ពេលស្អែកសមាធិហើយអញ្ចឹងមុនអញ្ចឹងបានគេហៅបរិជាករៈដល់អំណាចនៃក្រងទទួលនឹងជូននឹងជូនដំណើរនេះឥឡូវស្អែកស្អែកថ្ងៃស្អែកថ្ងៃ5កើតអញ្ចឹងយកថ្ងៃដែរថ្ងៃ4ណាធ្វើសិល8ក្រងទទួលសិលស្អែកដូចភ្ញៀវដើមមកដល់ក្រោកទទួលក្រោកទទួលដំណើរនៃការក្រងទទួលនៃអបោសតបកតិដល់ពេលថ្ងៃ5នឹងសមាធិហើយដល់ថ្ងៃ6នឹងជូនឯងសម័យទៅសមាធិវត្តបកតិឥឡូវធ្វើសិល8បន្ថែមទៀតជូនជូនមកជូនដំណើរតែក្រងទទួលនឹងជូនតាមនឹងភ្ញាក់រលឹកអញ្ចឹងឡើង11ថ្ងៃទៀតបានជាអកុសលមានទៅដល់19ថ្ងៃនេះមួយខែដំណើរនៃការសមាធិដំណើរនៃការក្រោមទទួលនឹងជូនតាមបរិជាករៈភ្ញាក់រលឹកភ្ញាក់រលឹកក្រោមទទួលយើងចឹងឃើញភ្ញៀវមកក្រោមទទួលផ្លែភ្ញាក់រលឹកដល់ពេលភ្ញៀវនិយាយចប់ហើយមិនជូនដំណើរទៅទៅខំណាដល់ពេលគេដើរទៅជូនដំណើរទៅនឹងភ្ញាក់រលឹកភ្ញាក់រលឹកក្នុងការក្រោកឡើងទទួលភ្ញាក់រលឹកក្នុងការជូនភ្ញៀវទៅយ៉ាងណាវិញបកតេស្អែកភ្ញាក់រលឹកក្នុងការក្រោកទទួលបកតេស្អែកហើយនឹងភ្ញាក់រលឹកក្នុងការជូនបកតេអញ្ចឹងមុនក្រោយដូចគ្នា11ថ្ងៃគេហៅបរិជាគរុបោសថៈអបថតរបស់បុគ្គលដែលមានកិរិយាភ្ញាក់រលឹកហើយចាត់តែលឺលោកទេសទៀតហើយព្រះទេសទៀតហើយថាអូមានបរិហាមួយគេហៅបរិហារយុបោសថៈអបោសថអស់ចាអបោសថដល់ក្រៃលែងបរិហាហ្នឹងហើយលោកពលហកសមាទាន អាសាស្រាផុតបុត្រអសុយក្តាប់5ខែរាល់ក្បាលខែរាល់ថ្ងៃ4ខែពី100ខែសាទៅដល់ពេញបរមីខែក្តាប់មកវត្តសន្តរដូវណាចង់សមាទានមួយខែឯកៈ2ខែទ្វេ3ខែតេ4ខែចតុអញ្ចឹងទៅសមាទានអញ្ចឹងទៅដល់អំណាចនៃការកម្មបកតេអបសតមិនឲ្យដាច់ក្នុងថ្ងៃអបសតណាមួយនឹងព្រះជាករៈខុសនេះណាបើយើងសមាទានបកតេតែ8ថ្ងៃឯងដាច់ថ្ងៃណាដាច់ទៅនៅសល់មួយថ្ងៃក៏នៅតែបកតេយើងរវល់ថាមួយខែ8ថ្ងៃវារវល់ពេកបានតែ2ដងមួយខែបាន2ដងទៅហើយបើព្រះជាករៈថែម11ថ្ងៃទៅចង់ដកដកនៅតែ2ថ្ងៃនៅតែព្រះជាករៈប៉ុន្តែបើបរិហារយៈឡប់ទៅវិញនោះអត់បានទេបើសមាទានបរិហារបកតេនឹងព្រះជាករៈចងចូលគ្នាអត់ឲ្យដាច់មួយថ្ងៃបើដាច់មួយថ្ងៃដាច់មួយខែដាច់មកកំណត់ដែលយើងសមាទានឧទាហរណ៍ថាយើងសមាទានបរិហារមួយខែស្រាប់តែដាច់ហ្មងដាច់មួយថ្ងៃណាមួយដាច់អស់មួយខែនឹងបណ្ដោយអញ្ចឹងมันគេហៅបរិហារយុបរិហារយុបោសថៈអញ្ចឹងมันគេមានបល័យមួយប្រាប់បរិហារយៈបខុបោសថៈអបោសថនៃបរិហារយៈបខៈអញ្ចឹងបរិហារយៈបខៈនឹងបក្នុងទីនេះចង់និយាយអីចង់និយាយនោះថ្ងៃបកតេនិងថ្ងៃព្រះជាករៈបក្នុងទីហ្នឹងអញ្ចឹងថ្ងៃបកតេព្រះជាករៈមួយ8ថ្ងៃមួយ11ថ្ងៃ8នឹងនឹង11 9ថ្ងៃចងចូលគ្នាចងចូលគ្នាមួយខែចងចូលគ្នា19ថ្ងៃដាច់តែមួយថ្ងៃដាច់បរិហារមួយខែតាំងចឹងតាំងចឹងខុសពីបកតេព្រះជាករៈទៅហ្នឹងណាបើដាច់អត់បានអានិសង្សទេមួយខែតើសមាទានសាថ្មីអញ្ចឹងសត្វតលះបង់ដល់អំណាចនៃសមាធិទាំងអស់សិក្ខាបទ8តាំងលឺលោកសំដែងថាអូទស្សៈសិលានេះប្រសើរជាងអស្ចារ្យជាងខ្លាំងជាងណាអញ្ចឹងគិតសមាទានសិល10ម្ដងហើយចឹងនេះសិល10ហ្នឹងណាលោកពូតាមយើង3ទស្សៈសិលានេះនិយមៈសិលាំងនិច្ចសិលាំងតែ10សិក្ខាបទ10ហ្នឹងនិយមសិលផងនិច្ចសិលផងអញ្ចឹងសិល10សិក្ខាបទ10យើងកាន់មួយអាទិត្យរាល់ថ្ងៃមួយអាទិត្យកាន់មួយខែរាល់ថ្ងៃមួយខែកាន់3ខែរាល់ថ្ងៃ3ខែកាន់10ខែរាល់ថ្ងៃ10ខែកាន់1ឆ្នាំរាល់ថ្ងៃ10ឆ្នាំបើកាន់មួយជីវិតរាល់ថ្ងៃមួយជីវិតហើយស្មានតិចទៀតស្មាគិតរៀបចំរឿងសិល10នេះឲ្យបានស្អាតចាំមើលស្មាគិតគូជាមួយនឹងវធិរៈជាមួយនឹងដឹកនាំសាសនាចង់ឲ្យរៀបចំការស្លៀកពាក់របស់សិល10នេះលៀកបែបនេះឲ្យបានត្រឹមត្រូវទៅឲ្យស្របនឹងប្រទេសជំវិញដែលគេកាន់សិល10ពីដើមព្រេងនេះមកហើយលោកយាយបរិហារយៈនិងបកតេនិច្ចសិលគឺរៀបចំហើយការស្លៀកពាក់ក្នុងពុទ្ធមណ្ឌលយ៉ាងនេះអ្នកកាន់សិល10ផ្លែវិសិល8ត្រង់ណាជាតិរូបបរិច្ចតៈយល់ទេនេះផ្លែត្រង់ណាបើកុំមានតំណឹងមួយមិនគេហៅសិលជាតិរូបបរិច្ចតៈមិនកាន់លុយបើកាន់លុយមិនហៅសិលមិនកាន់លុយសិល8បើកាន់លុយសិល8បើមិនកាន់លុយសិល10អញ្ចឹងបានតែក្នុងពុទ្ធមណ្ឌលយើងនេះឲ្យសមាទានសិលតែសត្វតកាលំទេណា7ថ្ងៃឯងអត់ហ៊ានឲ្យទៅរហូតទេកែងទៅមួយឲ្យស្អាតតែ7ថ្ងៃខ្លះក៏បានខ្លះបែបដូចល្បិចល្បូតប៉ុន្តែរឿងកម្មស្អាតមិនស្អាតវាសាច់ទៅលើបុគ្គលនៅកម្មទេរឿងច្បាប់គឺស្អាតដូចព្រះអញ្ចឹងណាលោកបញ្ញត្តិសិក្ខាបទបរិសុទ្ធបរិសុទ្ធតែនៅកម្មណាតែវិន័យនៅតែវិន័យឲ្យជំរះមកទឹកមកទឹកចេះផឹងទៅយកអានិសង្សអត់ដល់សិលឡើងទៅទៀតសិលសំនេះក៏សមាទានដែរសិក្ខាបទ10ដល់ដល់ពេលសិលព្រះអង្គសិល4ទៅទៀតណាសិលហ្នឹងគេមិនហៅសមាដោយអំណាចនៃសមាទានទេគេហៅញាតិសិល ញត្តិសិលក្នុងវសតមានលពុទ្ធថាញត្តិសិលសិលព្រះអង្គវិខោវិខោសុទ្ធតែញត្តិសិលទេអត់មាននរណាឲ្យនរណាសមាធិអីទេគឺនៅក្នុងសម័យណាដែលអនុសវណ្ណកម្មវិចារនេះសូត្រញត្តិចតតកម្មវិចារចាប់សពគ្រប់បរិបូរក្នុងខណៈណាញត្តិសិលកើតឡើងព្រឹកក្នុងខណៈនោះនេះគាត់អសតមកថាលោកម្ចាស់អង្គនេះញានឹងគឺភិក្ខុតើសង្ឃទាំងអស់ព្រមទទួលស្គាល់ទេបើមិនទទួលស្គាល់គប្បីពូលបើទទួលស្គាល់គប្បីស្ងៀមខ្ញុំចាំកិរិយាស្ងៀមសន្មតថាព្រះអង្គជាភិក្ខុគាត់តែប៉ុណ្ណឹងសិលផ្លេត4ហ្មងញត្តិទេសិលកាលឡើងព្រាតភ្លាមគ្រប់គ្រាន់អញ្ចឹងវិធីព្រះអង្គមានតែវិធីសំដែងអាបត្តិណែអត់ទៅសមាធិនេះបងណាអាបត្តិព្រះអង្គមាន7បរាជិកសង្ឃិរិសេសថលចៃបាចិត្តយៈទុបដិទុកតបដិទិសនិយៈទុភាសិតមាន7អាបត្តិបើត្រូវបរាជិកសំដែងដោយកិរិយាសឹកចេញសឹកហ្មងខុសសិក្ខាបទ4បរាជិក4សឹកហ្មងសឹកអត់មានវិធីសំដែងអមិនទេអញ្ចឹងហ្មងមិនថាឧបជាមិនថាគ្រូសោតមិនថាមេគុណអនុគុណប្រធេរៈអនុធេរៈទេឲ្យតែដាច់ដល់ត្រូវបរាជិក4ហ្នឹងហើយសឹកហ្មងបើត្រូវសិក្ខាបទ13បន្តមកសង្ឃារិសេសដាច់ខាតត្រូវធ្វើបរិបត្តិកម្មឬក៏បកមានអត់បើមិនធ្វើទេមិនចេញចាបាត់ទេហើយបើធ្វើថលចៃបាចិត្តយៈបដិទិសនិយៈទុក្កតទុភាសិតត្រូវសំដែងក្នុងចំពោះសង្ឃគណៈបុគ្គលទើបបានចេញចាបាត់បានអញ្ចឹងបានិម៉ោងនេះស្អាតតតែមានជំនឿទេមានជំនឿបើមិនជឿអត់ស្អាតទេបើមិនជឿខ្ជីខ្ជីអត់តាមអត់សម្រួមទេតតែជឿនោះមានសទ្ធិនត្រីមួយខាងដើមវិញសទ្ធាខ្លាំងណាស់បានថែទាំបរិមកបានសិក្ខាបទ227មានបរាជិក4សង្ឃិរិសេស13អនិច្ចត2និស្សកិយៈបាចរិយៈ30សទ្ធិកបរិយៈ92បេដេទិសនិយៈ4សិក្ខាវត្ត75ទាំងអស់ហ្នឹងតតែជឿបើមិនជឿទេធ្វើមិនបានទេណានឹងត្រូវការជឿព្រោះព្រោះបងសពធជនទាំងអស់គ្នាទាំងខ្ញុំណាសពធជនអត់មានណាប្រារយៈបើមិនជឿទៅមិនធ្វើបើប្រារយៈលោកអស់កិលេសហើយបានសៃដាច់ហើយបើធជនយកនេះតពឹងជឿនេះខ្លាចខ្លាចបាបហើយតែមានសិលហើយសិលស្ងប់សង្រួមមកនិយាយណា5 8 14សង្រួមហើយស្ងប់ណែគាត់ចាប់សង្រួមស្ងប់ដល់ស្ងប់ស្ងប់អីស្ងប់ចិត្តលែងកើតបបដិសរិយចិត្តឡើងកាន់សមាធិណានេះស្ងប់ទៅឲ្យទៅកាន់សមាធិវាស្ងប់ដល់ស្ងប់ទៅស្មិចភ្នែកទៅស្ថឹមណាស្ថឹមចាប់រៀនកម្មដ្ឋានដើម្បីអប់រំចិត្តបន្តនេះមិននេះបានលបងហើយបានលបងខាងអប់រំចិត្តហើយចាប់ចម្រើនកម្មដ្ឋានណាមួយប៉ុន្តែក្នុងទីនេះលោកយាយលោកតាបកណាចម្រើនអានាបានសតិដកដង្ហើមចេញវែងដឹងតែចេញវែងដកដង្ហើមចូលវែងដឹងតែចូលវែងដកដង្ហើមចេញខ្លីដឹងតែចេញខ្លីដកដង្ហើមចូលខ្លីដឹងតែចូលខ្លីខ្យល់ទាំងពួងប្រព្រឹត្តទៅពេញកាយចេញដកដង្ហើមចេញប្រព្រឹត្តចុះដកដង្ហើមចូលហើយខំប្រឹងធ្វើរងាប់នៅកាយសង្ខារទាំងអស់នេះរហូតដល់ស្ងប់បាត់បាត់ជ្រួលច្បល់ទៅខ្យល់នឹងល្អិតល្អិតល្អិតតិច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 ស្ងប់ឈឹងស្រួលខាងក្នុងចិត្តនឹងក៏មានអីពេលដែលយើងចម្រើនចិត្តវាមានអីព្រោះធម៌វាកើតឯងដែរញាតិញោមពុទ្ធបរិស័ទកើតឯងណាបើមានបាមកជាកើតឯងអត់មានចាំប្រឹងទៅបង្កើតអីមានបៃតេមានបាសទ្ធិមានសុខៈមានសមាធិបាមកជាណាបាមកជាត្រេកអរណោះបាសកាឯង